អាមេរិកសន្យាពង្រឹងទំនាក់ទំនងទ្វេភាគីដែលល្អរវាងប្រទេសទាំងពីរនិងសាកសួរពីបរិយាកាសលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជារថយន្តដឹកភ្ញៀវទេសចររុស្ស៊ីមួយគ្រឿងបានជួបឧបទ្ទវហេតុនៅពេលដែលកំពុងធ្វើដំណើរទៅកាន់តំបន់ទេសចរមួយកន្លែងក្នុងប្រទេសថៃដែលបណ្ដាលឲ្យអ្នកដំណើរជិត30នាក់ត្រូវរងរបួសយ៉ាងហោចណាស់មានមនុស្ស5នាក់បានបាត់បង់ជីវិតក្នុងគ្រោះធម្មជាតិទឹកជំនន់នៅក្នុងភាគខាងជើងនៃប្រទេសជប៉ុននៅចុងសប្តាហ៍នេះចាសសូមគោរពជំរាបសួរលោកអ្នកនាងជាទីគោរពសូមស្វាគមន៍មកកាន់ការផ្សាយផ្ទាល់នៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ប្រចាំថ្ងៃទី11ខែសីហាឆ្នាំ2013ចាសហើយសម្រាប់ព័ត៌មានសំខាន់ជាដំបូងនៅក្នុងថ្ងៃនេះគឺកម្ពស់ទឹកទន្លេបានធ្លាក់ចុះស្ទើរតែគ្រប់ស្ថានីយ៍ជលសាស្ត្រទាំងអស់នៅទូទាំងប្រទេសកម្ពុជាចាកម្ពស់ទឹកទន្លេតាមស្ថានីយ៍ជលសាស្ត្រស្ទើរតែទាំងអស់បានចាប់ផ្ដើមធ្លាក់ចុះលើកលែងតែកម្ពស់ទឹកទន្លេមេគង្គនៅខេត្តស្ទឹងត្រែងដែលបន្តកើនឡើងការព្យាករណ៍នៅថ្ងៃអាទិត្យនេះរបស់ក្រសួងធនធានទឹកបានឲ្យដឹងថាកម្ពស់ទឹកទន្លេមេគង្គនៅខេត្តស្ទឹងត្រែងមានកម្ពស់ 8.16 ម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ 0.03 ម៉ែត្រតែទឹកទន្លេមេគង្គនៅខេត្តក្រចេះមានកម្ពស់ 18.65 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.23 ម៉ែត្រទឹកទន្លេមេគង្គខេត្តកំពង់ចាមមានកម្ពស់ 13.15 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.20 ម៉ែត្រទឹកទន្លេបាសាក់ចតុមុខមានកម្ពស់ 8.09 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.02 ម៉ែត្រទឹកទន្លេមេគង្គអ្នកលឿងមានកម្ពស់ 5.74 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.01 ម៉ែត្រទឹកទន្លេបាសាក់កោះខែលមានកម្ពស់ 6.80 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.06 ម៉ែត្រខណៈដែលទឹកទន្លេសាបព្រៃក្តាមមានកម្ពស់ 6.78 ម៉ែត្រទាបជាងថ្ងៃម្សិលមិញ 0.01 ម៉ែត្រដែលនៅថ្ងៃស្អែកនេះមានការព្យាករណ៍ថាកម្ពស់ទឹកទន្លេនៅគ្រប់ស្ថានីយ៍ជលសាស្ត្រនឹងបន្តធ្លាក់ចុះលើកលែងតែកម្ពស់ទឹកទន្លេមេគង្គនៅខេត្តស្ទឹងត្រែងនិងខេត្តក្រចេះដែលបន្តកើនឡើងយ៉ាងណាក៏ដល់ថ្ងៃទី14ខែសីហាខាងមុខនេះកម្ពស់ទឹកទន្លេនៅគ្រប់ស្ថានីយ៍ជលសាស្ត្រទូទាំងប្រទេសកម្ពុជានឹងចាប់ផ្ដើមកើនឡើងវិញដោយសារតែមានប្រព័ន្ធសម្ពាធទាបកំពុងអូសកាត់អាងទន្លេមេគង្គលើនិងមានព្យុះទី11ឈ្មោះថាឧថរកំពុងតែរំកិលទៅកាន់កោះហ្វីលីពីនភាគខាងជើងចារីឯព័ត៌មានជាបន្តទៀតនេះគឺអាមេរិកសន្យាថានឹងពង្រីកទំនាក់ទំនងទ្វេភាគីកាន់តែល្អរវាងប្រទេសទាំងពីរនិងសាកសួរផលិតផលនៃការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃសុក្រទី9ខែសីហាឆ្នាំ2013នៅទីស្តីការគណៈរដ្ឋមន្ត្រីឯកឧត្តមឧបនាយករដ្ឋមន្ត្រីបណ្ឌិតសភាចាសុកអានបានទទួលជួបឯកឧត្តមអគ្គរដ្ឋទូតអាមេរិក William E. Todd ដែលភាគីទាំងពីរបានពិភាក្សាអស់រយៈពេលដ៏យូរអំពីដំណើរការឆ្ពោះទៅរកការបើកសម័យប្រជុំលើកដំបូងនៃរដ្ឋសភាជាតិនីតិកាលទី5នៃការបង្កើតរដ្ឋាភិបាលកម្ពុជាភាគីទាំងពីរបានផ្លាស់ប្ដូរទស្សនៈយោបល់របស់ពួកគេស្ដីពីការពង្រីកទំនាក់ទំនងទ្វេភាគីដែលល្អហើយនោះរវាងប្រទេសទាំងពីរនិងប្រជាជននៅក្នុងបរិយាកាសលទ្ធផលនៃការបោះឆ្នោតជាទូទៅដែលឆ្លុះបញ្ចាំងនូវសុឆន្ទៈប្រជាជនកម្ពុជាទូទៅការខ្វែងយោបល់គ្នាទាក់ទងទៅនឹងលទ្ធផលបោះឆ្នោតមកដល់ពេលនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបណ្ឌិតសភាចាសុកអាននិងឯកឧត្តមឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិក William E. Todd បានអំពាវនាវឲ្យមានមធ្យោបាយសន្តិភាពនិងស្ងប់ស្ងៀមដើម្បីដោះស្រាយបញ្ហាទាំងអស់នេះហើយត្រូវតែជៀសវាងនៅរាល់អំពើហិង្សាទាំងអស់ដើម្បីរក្សាបាននូវបរិយាកាសល្អនិងមានស្ថិរភាពសម្រាប់ជីវិតប្រជាជនចាអតីតនិស្សិតដែលបានទៅសិក្សានៅប្រទេសនូវែលសេឡង់បានលើកឡើងថាការទទួលបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសគឺជាឱកាសដ៏ល្អប្រសើរបំផុតសម្រាប់ការអភិវឌ្ឍការសិក្សានិងជំនាញការងារផងដែរក្នុងពិធីជួបជុំអតីតនិស្សិតកម្ពុជាដែលបានបញ្ចប់ការសិក្សានៅប្រទេសនូវែលសេឡង់ជាមួយឯកឧត្តមសេនីយ៍ជេរីម៉ាតេប៉ារ៉ាយអគ្គទេសាភិបាលប្រទេសនូវែលសេឡង់និងលោកជំទាវចានីនម៉ាតេប៉ារ៉ាយនៅសន្តាគារកម្ពុជាយ៉ាណារាជធានីភ្នំពេញនាល្ងាចថ្ងៃទី9ខែសីហាឆ្នាំ2013រៀបចំដោយស្ថានទូតនូវែលសេឡង់អតីតនិស្សិតអាហារូបករណ៍សិក្សានៅប្រទេសនូវែលសេឡង់បានមានប្រសាសន៍ថាក្រោយពីបានបញ្ចប់ការសិក្សានៅទីនោះហើយយកមកអនុវត្តផ្នែកការងារនៅក្នុងស្ថាប័នរបស់ខ្លួនឃើញថាទទួលបានលទ្ធផលល្អប្រសើរ
គឺមានភាពខុសប្លែកពីការមិនទាន់បានសិក្សានៅទីនោះ បន្ទាប់ពីទៅសិក្សាហើយគឺពង្រឹងចំណេះដឹងផ្នែកទីផ្សារហើយជាពិសេសផ្នែកផ្លាកយីហោរបស់ខ្ញុំនឹងគឺធ្វើឲ្យចំណេះដឹងហើយនឹងបទពិសោធន៍គឺទូលំទូលាយហើយគឺខ្ញុំគិតថាវាជាឱកាសមួយដែលមិនអាចទិញបានបើសិនជានឹងខ្ញុំអត់បានទៅតកតងជាមួយនឹងបទពិសោធន៍មួយទៀតគឺតកតងនឹងចំណេះដឹងបានទទួលយកបទពិសោធន៍ពីប្រទេសដទៃយកមកដើម្បីជួយកែលម្អនិងជួយលើកតម្កើងនៅវិស័យសង្គមកិច្ចរបស់ប្រទេសកម្ពុជាយើងខ្ញុំនឹងយកមកប្រើនៅក្នុងការអនុវត្តគម្រោងនៅក្នុងផ្នែក gender ហើយផ្ដោតសំខាន់ទៅលើការធ្វើការស្រាវជ្រាវទៅលើបញ្ហា gender នៅក្នុងប្រទេសកម្ពុជាយើងហើយក៏នឹងចូលរួមចែករំលែកចំណេះដឹងបទពិសោធន៍ទៅដល់សមាជិកបណ្ដាញ gender និងអភិវឌ្ឍនៅប្រទេសកម្ពុជាយើងដែរចំណែកឯលោកម៉ៅស្រីនាយក IDP Education ប្រចាំកម្ពុជាបានមានប្រសាសន៍ថានេះជាមោទនភាពនិងឱកាសដ៏កម្រមួយដែលអគ្គទេសាភិបាលរបស់ប្រទេសនូវែលសេឡង់បានចូលរួមនៅក្នុងពិធីនេះដល់ការលើកទឹកចិត្តយ៉ាងខ្លាំងក្លាទៅដល់និស្សិតដែលធ្លាប់បានសិក្សានៅប្រទេសញូហ្សេឡង់ហើយបន្តការអភិវឌ្ឍស្រុកទេសដោយជេរភាពនឹងយកឱកាសនេះដើម្បីថ្លែងអំណរគុណទៅដល់រដ្ឋាភិបាលញូហ្សេឡង់ផងដែរដោយឡែកឯកឧត្តមឧត្តមសេនីយ៍ជេរីម៉ាតេប៉ារ៉ៃអគ្គទេសាភិបាលប្រទេសនូវែលសេឡង់បានមានប្រសាសន៍ថាការទៅសិក្សាតាមរយៈអាហារូបករណ៍នេះនឹងជួយធ្វើឲ្យពួកគេមានសមត្ថភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍជំនាញរបស់ខ្លួនជាពិសេសគឺចូលរួមអភិវឌ្ឍប្រទេសជាតិ Make a contribution to Cambodia សិទ្ធិកម្ពុជាដែលត្រឡប់មកពីប្រទេសនូវែលសេឡង់ដែលគាត់បានរៀនចប់ហ្នឹងគឺជួយដល់ការអភិវឌ្ឍប្រទេសជាតិយើងបានហើយមិនថាទោះបីជានៅក្នុងផ្នែកកសិកម្មផ្នែកទេសចរផ្នែកពាណិជ្ជកម្មឬមួយក៏ផ្នែកការគ្រប់គ្រងគ្រោះមហន្តរាយអីអញ្ចឹងគាត់យកថាទាំងអស់ហ្នឹងសុទ្ធតែមានប្រយោជន៍ហើយវាអាចជួយអភិវឌ្ឍប្រទេសកម្ពុជាយើងបានហើយអាចមកជួយយកចំណេះដឹងរបស់គាត់ហ្នឹងបញ្យល់ជួយផ្សព្វផ្សាយអាហ្នឹងទៅនិស្សិតខ្មែរផ្សេងទៀត The relationship between Cambodia and New Zealand សូមជម្រាបថាអាហារូបករណ៍ក្រមជំនួយផ្លូវការរបស់ប្រទេសនូវែលសេឡង់ផ្ដល់ឲ្យមាន3ផ្នែកគឺផ្នែកកម្មវិធីហ្វឹកហ្វឺនភាសាអង់គ្លេសសម្រាប់មន្ត្រីរាជការហៅថា ELTO បានចាប់ដើមពីឆ្នាំ1992មកដល់ពេលនេះមាននិស្សិតបានទៅសិក្សាចំនួន242នាក់និងសម្រាប់មន្ត្រីរាជការជាន់ខ្ពស់ហៅថា ELSO ចាប់ដើមពីឆ្នាំ2012មានចំនួន11នាក់ព្រមទាំងកម្មវិធីអាហារូបករណ៍ថ្នាក់ក្រោយឧត្តមសិក្សាហៅថា NZAS ចាប់ដើមពីឆ្នាំ2005ហើយរហូតមកដល់ឆ្នាំ2011បានបង្កើនចំនួនអាហារូបករណ៍ដល់30កន្លែងជូនដល់និស្សិតកម្ពុជាដែលសរុបមកដល់ពេលនេះមានចំនួន77នាក់ហើយដែលមាន IDP Education ជាស្ថាប័នគ្រប់គ្រងរៀបចំជ្រើសរើសកម្មវិធីអាហារូបករណ៍ទាំងនេះប្រចាំកម្ពុជាក្នុងនាមរដ្ឋាភិបាលប្រទេសនូវែលសេឡង់ចារីឯមន្ត្រីសាខាកម្មគនត្រូលខេត្តបៃលិនបានចោះធ្វើការសិក្សាស្រាវជ្រាវនិងផ្សព្វផ្សាយផលិតផលម្សៅទឹកដោះគោដែលមានចម្លងមេរោគបង្កជាគ្រោះថ្នាក់ទៅដល់សុខភាពសាខាកម្មគនត្រូលខេត្តបៃលិនដឹកនាំដោយលោកហេងសេដ្ឋានិងលោកកិនធីអនុប្រធានសាខានិងសហការីរបស់ខ្លួនដែលរួមសហការជាមួយគណៈកម្មការផ្សារបានចោះស្រាវជ្រាវរកម្សៅទឹកដោះគោសម្រាប់កុមារចិញ្ចឹមទារកនិងកុមារមានជាតិពុលបង្កឡើងដោយបាក់តេរី Clostridium botulinum ដែលធ្វើឲ្យគ្រោះថ្នាក់ដល់សុខភាពអ្នកប្រើប្រាស់ជាពិសេសទារកនិងកុមារដែលផលិតដោយក្រុមហ៊ុន Fonterra នៃប្រទេសញូហ្សេឡង់លោកហេងសេដ្ឋានិងលោកកិនធីបានឲ្យដឹងថាការចោះស្រាវជ្រាវនេះត្រូវបានកំណត់អត្តសញ្ញាណទៅលើម្សៅទឹកដោះគោសម្រាប់ចិញ្ចឹមទារកនិងកុមារដែលមានគ្រោះថ្នាក់នោះចំនួន3ប្រភេទដែលនាំចូលមកប្រទេសកម្ពុជាផងដែរគឺដោយមិច Dollars Gold Step 1ដោយមិចដោយ Pro Gold Step 2និងដោយមិចដោយ Pro Green Step 2ដោយមានលេខកូដនៅបានកំប៉ុងកាលបរិច្ឆេទផលិតនិងកាលបរិច្ឆេទផុតកំណត់ប្រើប្រាស់ជាក់លាក់ដើម្បីកុំឲ្យមានការភ័ន្តច្រឡំសូមអតិថិជនទាំងអស់ត្រូវពិនិត្យព័ត៌មានរបស់ក្រុមហ៊ុនដូចមិចដែលបានបិទផ្សាយនៅតាមដេប៉ូចែកចាយហាងលក់ម្សៅទឹកដោះគោអតិថិជននឹងបានដឹងច្បាស់ពីព័ត៌មានទាំងនោះលទ្ធផលនៃការចោះស្រាវជ្រាវមន្ត្រីកម្មគនត្រូលបានរកឃើញម្សៅទឹកដោះគោប្រភេទដោយមិចដោយ Pro Green Step 2ចំនួន13និងដោយមិច Dollars Gold Step 1ចំនួន24កំប៉ុងម្សៅទឹកដោះគោទាំងនោះត្រូវបានរក្សាទុករងចាំក្រុមហ៊ុនដោះដូរ
មន្ត្រីកម្មគ្រប់គ្រងបានណែនាំនិងបង្ហាញពីអត្តសញ្ញាណផលិតផលទឹកដោះគោនាមពាណិជ្ជកម្មលេខឡូផលិតថ្ងៃខែឆ្នាំផលិតនិងស្លាកសញ្ញាសម្គាល់នានាជូនដល់អាជីវករលក់ដូរតាមផ្ទះក្នុងផ្សារអ្នកប្រើប្រាស់ឲ្យដឹងពីអត្តសញ្ញាណនៃផលិតផលនេះដើម្បីឲ្យពួកគាត់ចូលរួមទប់ស្កាត់ជាមួយមន្ត្រីកម្មគ្រប់គ្រងចាចំណែកឯព័ត៌មានជាតិចុងក្រោយគឺប្រជាពលរដ្ឋជាង 1000 នាក់នៅក្នុងខេត្តកំពង់ស្ពឺបានទទួលការព្យាបាលដោយឥតគិតថ្លៃប្រជាពលរដ្ឋជាង 1000 នាក់បានទទួលការព្យាបាលជំងឺដែលឥតគិតថ្លៃពីក្រុមគ្រូពេទ្យស្ម័គ្រចិត្តមកពីប្រទេសកូរ៉េតាមរយៈសមាគមសាកលវិទ្យាល័យស៊ូនជុនយ៉ាងសកម្មភាពព្យាបាលនេះគេសង្កេតឃើញមានប្រជាពលរដ្ឋក្មេងចាស់មកពីតាមបណ្ដាភូមិជាច្រើនមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺដោយមានក្រុមវេជ្ជបណ្ឌិតនិងក្រុមគ្រូពេទ្យជនជាតិកូរ៉េសរុបចំនួន43នាក់ដឹកនាំដោយលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតវុនហាន់ស៊ីនជានាយកសមាគមនេះលោកវុនហាន់ស៊ីនជានាយកសមាគមស៊ូនជុនយ៉ាងបានឲ្យដឹងថាចំពោះជំងឺដែលធ្ងន់ធ្ងរហើយព្យាបាលមិនជានៅមន្ទីរពេទ្យខេត្តនេះក្រុមការងារលោកនឹងបញ្ជូនទៅមន្ទីរពេទ្យកាឡាម៉ាតហើយប្រសិនបើនៅតែមិនជាទៀតនោះនឹងបញ្ជូនទៅប្រទេសកូរ៉េដើម្បីព្យាបាលបន្តទៀតលោកបានបន្តឲ្យដឹងទៀតថាគោលបំណងរបស់សមាគមគឺចង់ជួយសម្រាលទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលជួបការលំបាកខ្វះខាតដែលគ្មានលទ្ធភាពក្នុងការព្យាបាលខ្លួនហើយសកម្មភាពរបស់សមាគមនេះបានធ្វើជារៀងរាល់ឆ្នាំដែលចាប់ផ្ដើមតាំងពីឆ្នាំ2002រហូតមកដល់ឆ្នាំ2013នេះខេត្តចំនួន3ហើយដែលបានទទួលការព្យាបាលគឺខេត្តកំពង់ធំចំនួន2ដងខេត្តព្រៃវែងចំនួន4ដងនិងខេត្តកំពង់ស្ពឺចំនួន4ដងលោកបានបញ្ជាក់ថាការព្យាបាលនេះមានរយៈពេលចាប់ពីថ្ងៃទី7ដល់ថ្ងៃទី10ខែសីហាហើយក្រៅពីការជួយព្យាបាលមិនបង់ប្រាក់ដល់ប្រជាពលរដ្ឋសមាគមក៏បានផ្ដល់អាហារូបករណ៍ដល់និស្សិតក្នុងមួយឆ្នាំ6នាក់បានទៅសិក្សានៅឯប្រទេសកូរ៉េផងដែរ ចាសសូមស្វាគមន៍ជាបន្តមកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចហើយសម្រាប់ព័ត៌មានសេដ្ឋកិច្ចជាដំបូងនៅក្នុងវគ្គនេះគឺក្រុមហ៊ុន Angel Trading Co Ltd បានបើកសម្ពោធផលិតផលសម្លេងអនាម័យថ្មីម៉ាក Gaga ដោយទទួលបាននូវការគាំទ្រពីសំណាក់អតិថិជនយ៉ាងច្រើនគួរឲ្យកត់សម្គាល់នៅក្នុងដំណើរការនៃការលក់នៅផលិតផលសម្លេងអនាម័យមីមីនៅលើទីផ្សារក្នុងប្រទេសជាណាចក្រកម្ពុជាអស់រយៈពេលជាង8ឆ្នាំកន្លងទៅនេះក្រុមហ៊ុន Angel Trading Co Ltd បានធ្វើការនាំយកនៅសម្លេងអនាម័យម៉ាកថ្មីគឺ Gaga មកធ្វើការចែកចាយនៅលើទីផ្សារក្នុងប្រទេសកម្ពុជាជាបន្តទៀតនៅក្នុងឱកាសនៃពិធីសម្ពោធផលិតផលថ្មីគឺសម្លេងអនាម័យម៉ាក Gaga លោកស្រីយិនសំណាងអគ្គនាយកក្រុមហ៊ុន Angel Trading Co Ltd បានមានប្រសាសន៍ប្រាប់ទូរទស្សន៍ CNC ឲ្យដឹងថាថ្ងៃនេះក្រុមហ៊ុនខ្ញុំបើកសម្ពោធផលិតផលថ្មីចាសម្រាប់យុវវ័យគឺសម្លេងអនាម័យ Gaga សម្លេងមីមីខាងក្រុមហ៊ុនយើងក៏ពីមុននាំចូលមីមីហ្នឹងរយៈពេល8ឆ្នាំហើយកាន់ម្ដងសប្តាហ៍ចាហើយបានជោគជ័យខ្លាំងចានៅលើទីផ្សារហ្នឹងយើងតាមតែចាប់ផ្ដើមបានចុះហត្ថលេខាដឹកនាំនៅផលិតផលមីមីរបស់យើងបាក់ឆាខលណាគឺនាំទៅប្រទេសម៉ាឡេចាខាងវៀតណាមគេក៏តាក់ទងហើយចាយើងប្រហែលជាដឹកនាំទៅវៀតណាមហើយនឹងឡាវបន្តទៀតតែជនដែលគាត់ធ្លាប់ទទួលស្គាល់ផលិតផលមីមីចាគាត់ទាំងនេះព្រោះអីផលិតផលនេះយើងធ្វើសម្រាប់យុវវ័យសតហើយចាតម្រូវចិត្តយុវវ័យអញ្ចឹងសង្ឃឹមថាយុវវ័យគាត់នឹងពេញចិត្តក្នុងឆ្នាំថ្មីហ្នឹងផលិតផលហ្នឹងយើងនៅមានកម្មវិធីប្រម៉ូសិនពិសេសចាហើយចែករង្វាន់ពិតតែម្ដងចាមានច្រើន ចារីឯភោជនីយដ្ឋានយីសាង Feeding Home បានបើកសម្ពោធសាខាទី4ដាក់ឲ្យដំណើរការដើម្បីបម្រើដល់សេវាកម្មផ្នែកម្ហូបអាហារចិនជូនដល់អតិថិជន ភោជនីយដ្ឋានយីសាំង Feeling Home សាខាទី4ដែលមានទីតាំងនៅក្នុងសង្កាត់បឹងកេងកងទី1បានបើកសម្ពោធដាក់ឲ្យដំណើរការដើម្បីបម្រើនៅសេវាកម្មផ្នែកម្ហូបអាហារចិនជូនដល់អតិថិជននៅក្នុងទីតាំងរបស់ភោជនីយដ្ឋានយីសាំង Feeling Home បានរៀបចំជារចនាបថប្រពៃណីចិនសម័យបុរាណដែលអាចធ្វើឲ្យអារម្មណ៍របស់អតិថិជនដែលអញ្ជើញទៅភ្លក្សរសជាតិម្ហូបអាហារនៅទីនោះកាន់តែមានអារម្មណ៍ប្លែកភ្នែក ច
លោកលូមេងគឺជាវិនិយោគិនរបស់យីសាំង Feeling Home ក៏បានមានប្រសាសន៍ផងដែរថានៅក្នុងនាមលោកដែលជាមេចុងភៅមួយរូបផងនោះគឺលោកមិនអាចបញ្ឈប់នៅរូបមន្តម្ហូបអាហារដ៏ជោគជ័យនេះបានទេអានេះជាសម្រាប់យីសាំងមានន័យថាម៉ាក់យីហៅរបស់យើងនេះអានេះជាសាខាទី4បរិញ្ញាឋានរបស់យើងនេះជាទាំងអស់នេះជាទី1យើងបើក2008ខែ8នៅថ្ងៃ8ដូចគ្នាថ្ងៃហ្នឹងអញ្ចឹងបាទហើយនឹងដែលជាប់ស្ថានទូតរុស្ស៊ីហើយផ្លូវទៅសុតិរតហ្នឹងបាទហើយបន្ទាប់ពីហ្នឹងយើងមានហាងសាខាទី2នៅ PPACZ ផ្លូវជាតិលេខ4ហើយក៏បន្ទាប់ពីហ្នឹងយើងក៏មានហាងទី3នៅសាចតុមុខហ្នឹងអានេះជាទី4របស់យើងបាទសំខាន់ផុតយើងមានដូចបាយមាន់ដោយយើងមានទីមសាំរបស់យើងអាហារទីមសាំមានន័យថាម្ហូបចំហុយតូចៗអញ្ចឹងណាមានហាកាវមានអីមីគៀវឬក៏កាទៀវឬក៏បាយឆាអីដែរហ្នឹងបាទអានេះជាម្ហូបចិនហើយជាមួយម្ហូបខ្មែររបស់យើងផងដែរហើយម្ហូបចិនរបស់យើងមានទាំងទាខ្វៃស៊ុបចំហុយ5-6ម៉ោងរបស់យើងបាទនេះយើងឃើញថាម្ហូបបរិញ្ញាឋានជាប្រចាំថ្ងៃមួយថ្ងៃយើងទទួលទាន3ដងហើយអានេះជាមុខរបរនេះយើងអាចបង្កើតការងារបានច្រើនដែរបាទយើងក៏បានសប្បាយចិត្តដែលបានមានឱកាសបង្ហាញជាសាខាទី4យីសាំងរបស់យើងហើយនៅនេះមិនត្រឹមតែម្ហូបអាហារទេក៏យើងបង្ហាញតាំងពីចំអិនរបៀបសេវាកម្មល្អហើយជាមួយអនាម័យជាការលើកជាសំខាន់សម្រាប់យើងតែពេលក្រុមការងារយើងធ្វើការហ្នឹងវាមានអនាម័យក៏ខ្ពស់អាហារសុខភាពសំខាន់ដែរបាទហើយអញ្ចឹងយើងអាចទទួលភ្ញៀវរបស់យើងឲ្យមានលក្ខណៈជាຂະຫນាតអន្តរជាតិហើយយើងទទួលបានអាហាររបស់យើងក៏មានគុណភាពខ្ពស់បាទអរគុណដែរដែលយើងបានភ្ញៀវដែលសាខាទី4នេះក៏យើងបានអរគុណដល់ភ្ញៀវដែលបានគ្រប់គ្រងយើងកន្លងទៅហើយនេះជាឆ្នាំទី5របស់យើងសម្រាប់2008រហូតដល់ថ្ងៃហ្នឹងថ្ងៃ8ខែ8ហ្នឹងតាំងពី5ឆ្នាំហ្នឹងមកយើងក៏បានដែលសារមានភ្ញៀវគ្រប់គ្រងយើងហើយក៏យើងបើកសាខាហ្នឹងតហើយក៏យើងមានបង្កើតការងារសម្រាប់ជាបរិវត្តយើងឲ្យតដែរហើយចឹងយើងក៏ចូលរួមសម្រាប់ពហិសាខានឹងតទៅមុខទេបាទសូមជម្រាបថានៅក្នុងភោជនីយដ្ឋានយីសាំង Feeling Home គឺមានទទួលរៀបចំពិធីប្រជុំសិក្ខាសាលាខួបកំណើតជប់លៀងនិងពិធីជប់លៀងដើម្បីបង្ហាញនៅផលិតផលថ្មីៗផងដែរចាប់បន្ទាប់ពីលោកអ្នកបានតំណានទស្សនានៅព័ត៌មានជាតិព័ត៌មានសេដ្ឋកិច្ចហើយជាបន្តសូមទស្សនានៅព័ត៌មានអន្តរជាតិចារថយន្តដឹកភ្ញៀវទេសចររុស្ស៊ីមួយគ្រឿងបានជួបបាតុភៈហេតុនៅពេលដែលធ្វើដំណើរទៅកាន់រមណីយដ្ឋានទេសចរមួយនៅក្នុងប្រទេសថៃដែលបណ្ដាលឲ្យអ្នកដំណើរជិត30នាក់បានរងរបួសចលនានាងជាទីគោរពដោយសារតែយើងមានបញ្ហាបច្ចេកទេសបន្តិចបន្តួចនៅខណៈនេះពីកម្មវិធីសូមពេលសម្រាប់ព័ត៌មានអន្តរជាតិហើយសម្រាប់ព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងវគ្គនេះគឺរថយន្តដឹកភ្ញៀវទេសចររុស្ស៊ីមួយគ្រឿងបានជួបបាតុភៈហេតុនៅពេលធ្វើដំណើរទៅកាន់រមណីយដ្ឋានទេសចរមួយនៅក្នុងប្រទេសថៃដែលបង្កឲ្យមនុស្សចំនួនជាង30នាក់បានទទួលរងរបួសប៉ូលីសបាននិយាយថាភ្ញៀវទេសចររុស្ស៊ីចំនួន28នាក់បានរងរបួសក្រោយពេលរថយន្តដឹកអ្នកដំណើរមួយគ្រឿងបានបុកទួលតូចមួយនៅក្នុងតំបន់ទេសចរដ៏ពេញនិយមមួយក្នុងភាគខាងលិចនៃប្រទេសថៃនាយប៉ូលីសបានដឹងថាមានអ្នកដំណើររុស្ស៊ីចំនួន44នាក់រួមជាមួយនឹងអ្នកបម្រើការក្នុងរថយន្តនោះ3នាក់ផង
ដែលកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់រោងមួយក្នុងស្រុកសាយយុគនៃខេត្តកញ្ជនបុរីនៅពេលជួបគ្រោះថ្នាក់នេះប៉ូលីសរូបនោះបានបញ្ជាក់ថាចង្កូតរថយន្តនោះខូចដូច្នេះហើយអ្នកបើកបរក៏បាត់បង់ការគ្រប់គ្រងរួចរថយន្តនោះក៏បានទៅបុកទួលតូចនៅក្បែរនោះតែម្ដងទៅរថយន្តនោះបើកចេញពីតំបន់ប៉ាតាយាជាទីក្រុងមាត់សមុទ្រមួយក្នុងភាគខាងកើតនៃប្រទេសថៃចារីអាតកតងទៅនឹងបញ្ហាដែលបង្កឡើងដោយគ្រោះធម្មជាតិទឹកចំនួនវិញគឺមនុស្សយ៉ាងហោចណាស់5នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងគ្រោះធម្មជាតិទឹកចំនួនក្នុងភាគខាងជើងនៃប្រទេសជប៉ុនកាលពីចុងសប្តាហ៍នេះភ្លៀងធ្លាក់ខ្លាំងបានបង្កឲ្យមានទឹកជំនន់និងបាក់ដីភក់រអិលក្នុងផ្នែកខ្លះនៃភាគខាងជើងប្រទេសជប៉ុនដែលបានបន្សល់ទុកឲ្យមនុស្សយ៉ាងហោចណាស់5នាក់បានស្លាប់នេះបើយោងតាមការឲ្យដឹងពីក្រមមន្ត្រីកាលពីថ្ងៃសៅរ៍ទូរទស្សន៍ TBS ក្នុងស្រុកបានបង្ហាញរូបភាពទឹកជំនន់ក្នុងខេត្តយ៉ាហាបាដែលស្ថិតនៅក្នុងដែនដីអ៊ីវ៉ាតេដែលគេឃើញអ្នកស្រុកនាំគ្នាលុយទឹកនៅតាមផ្លូវដែលជន់លិចទោះជាយ៉ាងណានៅមិនទាន់មានរបាយការណ៍ស្ដីអំពីអ្នករត់របួសឬអ្នកស្លាប់នៅក្នុងតំបន់នោះទេបើទោះបីជាក្រមមន្ត្រីក្រុងនេះបាននិយាយថាអ្នកស្រុកប្រហែល300នាក់ត្រូវបានគេជម្លៀសចេញកាលពីថ្ងៃសុក្រនិងប្រហែល130នាក់ផ្សេងទៀតកំពុងតែនៅក្នុងមណ្ឌលជម្លៀសកាលពីថ្ងៃសៅរ៍ចំណែកឯនៅក្នុងទីក្រុងសេនប៊ូគុនៃដែនដីអាគីតាក្រុមមន្ត្រីបាននិយាយថាគេបានឃើញសាកសពមនុស្ស3នាក់កាលពីថ្ងៃសៅរ៍បន្ទាប់ពីមានការបាក់រអិលដីលើផ្ទះ2ខ្នងក្រុមប៉ូលីសអ្នកផលិតអគ្គិភ័យនិងកងកម្លាំងការពារខ្លួនដែលមានគ្នាជិត280នាក់កំពុងតែស្វែងរកមនុស្ស2នាក់ដែលបានបាត់ខ្លួនក្រុមមន្ត្រីក៏បាននិយាយដែរថាមនុស្សម្នាក់បានស្លាប់ក្រោយពេលបាក់ដីរអិលនៅក្នុងទីក្រុងហាណាម៉ាគីនិងម្នាក់ទៀតត្រូវបានគេប្រទះឃើញស្លាប់នៅក្នុងទន្លេមួយនៅក្នុងទីក្រុងនីស៊ីវ៉ាហ្គាចារីឯព័ត៌មានអន្តរជាតិចុងក្រោយនៅក្នុងវគ្គនេះគឺមនុស្សចំនួនជាង60នាក់បានបាត់បង់ជីវិតនិងជិត300នាក់ផ្សេងទៀតបានទទួលរងរបួសនៅក្នុងការវាយប្រហារទូទាំងប្រទេសអ៊ីរ៉ាក់នៅក្នុងថ្ងៃបញ្ចប់រដូវកាលនៃពិធីបុណ្យរ៉ាម៉ាដានការបំទូក្របបែកក្នុងរថយន្តបានកាត់ឡើងនៅតាមហាងលក់កាហ្វេនិងទីផ្សារជាច្រើនក្នុងទីក្រុងបាដាតស្របពេលដែលមានការបំទុះនិងការបាញ់ប្រហារនៅក្នុងកន្លែងផ្សេងទៀតកាលពីថ្ងៃសៅរ៍ដែលបានសម្លាប់ជីវិតមនុស្សអស់61នាក់ចំពេលដែលប្រទេសអ៊ីរ៉ាក់ប្រពការបញ្ចប់នៃរដូវកាលរ៉ាម៉ាដានការវាយប្រហារទាំងនោះធ្វើឡើងត្រឹមតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះរំដោះសកម្មប្រយុទ្ធរាប់រយនាក់សរុបទាំងអស់មានរថយន្តបំទុះក្របបែកចំនួន16គ្រឿងនិងការបាញ់ប្រហារជាបន្តបន្ទាប់ព្រមទាំងមានការបំទុះក្របបែកផងដែរបានសម្លាប់ជីវិតមនុស្សអស់61នាក់បង្ករបួសដល់មនុស្សជិត300នាក់នៅទូទាំងប្រទេសកាលពីថ្ងៃសៅរ៍មានមនុស្សជាង800នាក់បានស្លាប់នៅក្នុងការវាយប្រហារនៅក្នុងរដូវរ៉ាម៉ាដានដែលបានចាប់ផ្ដើមឡើងនៅក្នុងសប្តាហ៍ទី2នៃខែកក្កដានិងបញ្ចប់ទៅវិញនៅក្នុងសប្តាហ៍នេះក្រុមសហកម្មប្រយុទ្ធបានផ្ដោតការវាយប្រហារនៅតាមហាងកាហ្វេជាកន្លែងដែលជនជាតិអ៊ីរ៉ាក់ប្រមូលផ្ដុំគ្នាបន្ទាប់ពីបានតមអាហារអស់ពេញមួយថ្ងៃអំពើហិង្សាបានកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំនេះជាពិសេសចាប់តាំងពីមានប្រតិបត្តិការសន្តិសុខមួយនៅថ្ងៃទី23មេសាលើការតវ៉ាប្រឆាំងរដ្ឋាភិបាលដែលបង្កើតទៅជាការប៉ះទង្គិចគ្នានិងនាំឲ្យមានមនុស្សរាប់សិបនាក់បានបាត់បង់ជីវិតអល់ឡោះអក្បារចលនានាងជាទីគោរពសម្រាប់ព័ត៌មានជាតិព័ត៌មានសេដ្ឋកិច្ចនិងព័ត៌មានអន្តរជាតិដែលនាងខ្ញុំបានជម្រាបជូនមុននេះក៏បានឈានដល់ទីបញ្ចប់ចា៎នាងខ្ញុំក៏សូមធ្វើការអភ័យទោសចំពោះការរអាក់រអួលប្រព័ន្ធបច្ចេកទេសនៅមុននេះហើយខណៈនេះនាងខ្ញុំព្រមទាំងក្រុមការងារនៃប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC សូមអរគុណនិងសូមគោរពលា